ការបង់ពន្ធសម័យនេះកាន់តែមានភាពងាយស្រួលនិងចំណេញពេលវេលាអ្នកទាំងអស់គ្នាអាចធ្វើការបំពេញកាតព្វកិច្ចបង់ពន្ធគ្រប់ប្រភេទនៅធនាគារវឌ្ឍនៈទាំង41សាខាទូទាំងប្រទេសមិនថាពន្ធលើអចលនទ្រព្យពន្ធលើមធ្យោបាយដឹកជញ្ជូនពន្ធលើផ្ទាំងផ្សព្វផ្សាយឬពន្ធអាករផ្សេងៗនោះទេអតិថិជនទាំងអស់អាចបង់ពន្ធគ្រប់ប្រភេទជាមួយនឹងធនាគារវឌ្ឍនៈការបំពេញឯកសារងាយៗមិនចំណាយពេលយូរមិនតែប៉ុណ្ណោះអតិថិជនក៏អាចធ្វើការបង់ពន្ធតាមរយៈ VB App បានផងដែរដែលនៅក្នុងនោះមានដូចជាពន្ធលើអចលនទ្រព្យពន្ធលើមធ្យោបាយដឹកជញ្ជូននិងពន្ធគយជាដើមដែលអាចធ្វើឲ្យអតិថិជនចំណេញពេលវេលាមិនចាំបាច់អញ្ជើញមកកាន់សាខាធនាគារដោយផ្ទាល់នោះទេសម្រាប់ព័ត៌មានបន្ថែមអតិថិជនអាចអញ្ជើញមកកាន់សាខាធនាគារវឌ្ឍនៈណាមួយដែលនៅជិតលោកអ្នកឬទំនាក់ទំនងមកកាន់សេវាបម្រើអតិថិជន24ម៉ោងជារៀងរាល់ថ្ងៃតាមរយៈលេខទូរស័ព្ទ023 99 99 00ចូលរួមបំពេញកាតព្វកិច្ចបង់ពន្ធជូនរដ្ឋជាមួយធនាគារវឌ្ឍនៈទាំងអស់គ្នា។